Visa Infinite Credit Card របស់ធនាគារ Wing ដែលតំណាងឲ្យអតិនិមិត្តសញ្ញានៃភាពរុងរឿងគឺបានផ្ដល់ជូននៅភាពប្រើប្រាស់កាន់តែងាយស្រួលជូនដល់អតិថិជនរបស់ខ្លួនដែលមានអន្ទានជាសាច់ប្រាក់រហូតដល់ 50% នៃអន្ទានសរុបកញ្ចប់ធានារ៉ាប់រងសម្រាប់ការធ្វើដំណើរទៅដល់ទៅ $10,000អាមេរិកនិងឯកសិទ្ធិពិសេសជាច្រើនទៀតនោះគឺដើម្បីទទួលបាននៅប័ណ្ណពិសោធន៍ថ្មីថ្មីលំដាប់ពិភពលោកដែលมันអាចប្រៀបផ្ទឹមបាននោះទេធនាគារ Wing Cambodia មកក៏ជាធនាគារ Digital រីកចម្រើនយ៉ាងឆាប់រហ័សនៅកម្ពុជាបានសហការជាមួយនឹងក្រុមហ៊ុន Visa ដែលជាក្រុមហ៊ុននាំមុខគេក្នុងបច្ចេកវិទ្យាទូទាត់សាច់ប្រាក់តាមរយៈ Digital បានដាក់ឲ្យដំណើរការ Wing Visa Infinite Credit Card តែមួយគត់នៅកម្ពុជាដែលផ្ដល់ជូនម្ចាស់កាតនៅប័ណ្ណពិសោធន៍កម្រិតពិភពលោកពិធីអធិកអធមនេះត្រូវបានរៀបចំឡើងក្រោមវត្តមានអ្នកអញ្ញាគិតមេងប្រធានក្រុមប្រឹក្សាភិបាលធនាគារ Wing និងជាអគ្គនាយកក្រុមហ៊ុន Royal Group និងលោកជំទាវអ្នកអញ្ញាម៉ៅចំណានព្រមទាំងភ្ញៀវកិត្តិយសនិងឯកសារជនជាច្រើនរូបទៀតលោកហានពេងខ្វាងអគ្គនាយកធនាគារ Wing បានលើកឡើងថា Wing Visa Infinite Credit Card របស់ធនាគារគឺផ្ដល់ជូនលោកអ្នកនៅការប្រើប្រាស់ឥណទានដែលគ្មានគូប្រៀបអាចធ្វើប្រតិបត្តិការតាមអនឡាញនិងទីតាំងហាងដោយផ្ទាល់ក៏ដូចជាអត្ថប្រយោជន៍នៃការធ្វើដំណើរដែលស័ក្តិសមឥតខ្ចោះសម្រាប់បំពេញនៅតម្រូវការជូនអតិថិជនមានត្រឹមតែ Wing Visa Infinite Credit Card នៅក្នុងដៃម្ចាស់កាតមានលទ្ធភាពទទួលបានហិរញ្ញវត្ថុកាន់តែច្រើនដោយអាចស្នើទំហំឥណទានរហូតដល់$10,000និងទទួលបាននូវការអនុគ្រោះមិនបង់ប្រាក់រយៈពេល55ថ្ងៃដែលជួយឲ្យអតិថិជនអាចធ្វើការគ្រប់គ្រងរំហោសាច់ប្រាក់បានយ៉ាងស្រួលនេះជាការគ្រប់គ្រងក្រុមហ៊ុន Visa ប្រចាំប្រទេសកម្ពុជាមានប្រសាសន៍ថា Visa Infinite Credit Card របស់ធនាគារ Wing តំណាងឲ្យការរួបរวมគ្នានៃដំណោះស្រាយទូទាត់តាមរយៈ Digital ដ៏ទំនើបនិងថ្មីបំផុតរបស់ក្រុមហ៊ុន Visa និងការបដិញ្ញាចិត្តយ៉ាងមុះមុតរបស់ធនាគារ Wing ដើម្បីបំពេញសេចក្តីត្រូវការរបស់អតិថិជនខ្លួនតាមរយៈការប្រើប្រាស់ Visa Infinite Credit Card របស់ធនាគារ Wing ម្ចាស់កាតអាចទទួលបានសាច់ប្រាក់ត្រឡប់មកវិញរហូតដល់ទៅ1%$1 ឬ$500លើការបញ្ជាទិញប្រចាំខែអ្នកស្រីបន្ថែមថាការរីកចម្រើននៃសេដ្ឋកិច្ចកម្ពុជាបានបង្កើតនូវតម្រូវការពិតប្រាកដសម្រាប់សេវាធនាគារដែលជំរុញដល់តម្រូវការតែមួយគត់របស់ទីផ្សារយើងមានមោទនភាពនៅក្នុងការគ្រប់គ្រងធនាគារ Wing នៅក្នុងការឆ្លើយតបទៅនឹងតម្រូវការនេះនិងដាក់ចេញនូវសំណើពិសេសដែលផ្ដល់នូវគុណតម្លៃសុវត្ថិភាពនិងភាពជឿជាក់ដល់អតិថិជនរបស់ពួកគេកាន់តែពិសេសជាងនេះក្នុងអំឡុងពេលរងចាំការហោះហើរអតិថិជនទាំងអស់អាចប្រើប្រាស់ Wing Visa Infinite Credit Card ដើម្បីចូលប្រើប្រាស់កន្លែងរងចាំនៅក្នុងអាកាសយានដ្ឋានជុំវិញពិភពលោកឥតដែនកំណត់អាចធ្វើការស្នើសុំកាតសម្រាប់សមាជិកគ្រួសារបានរហូតដល់ទៅ5កាតនិងអាចប្រើប្រាស់កន្លែងរងចាំដោយសេរីនៅគ្រប់សាខាធនាគារ Wing ទូទាំងប្រទេសបន្ថែមលើនេះអតិថិជនអាចទូទាត់ម៉ាស៊ីន POS និងតាមអនឡាញនៅគ្រប់ទីកន្លែងជុំវិញពិភពលោកដែលមានទទួលការទូទាត់តាមរយៈ Visa ក៏អាចរីករាយជាមួយនឹងការផ្តល់ជូនពិសេសពីហាងដៃគូ Visa នៅទូទាំងពិភពលោក Visa Infinite Credit Card ធនាគារ Wing ត្រូវបានរចនាឡើងដោយគិតគូរពីប្រណិតភាពនិងសុវត្ថិភាពដែលបង្ហាញពីរចនាគ្មានលេខប្រកបដោយភាពច្នៃប្រឌិតព្រមទាំងបំពាក់ជាមួយនឹងបច្ចេកវិទ្យាមុខងារសុវត្ថិភាព
ដ៏ទំនើបដែលធានានូវសុវត្ថិភាពខ្ពស់រាល់ការធ្វើប្រតិបត្តិការរបស់អតិថិជននិងម្ចាស់ហាងមុខងារគ្មានលេខរបស់កាតនេះនឹងបង្កើននូវវិធានការសុវត្ថិភាពកាន់តែខ្ពស់ដែលជួយឲ្យអ្នកប្រើប្រាស់អាចបើកឬក៏បិទដំណើរការបានឆាប់រហ័សនៅនឹងចុងម្រាមដៃតាមរយៈ App Wing Bank ផ្ទាល់ក្នុងករណីដែលកាតជ្រុះបាត់ឬត្រូវបានគេលួចជាដើម។